មានប្តីមានបងប្អូនមានកូនចៅដែលជាកងទ័ពហៅកងទ័ពត្រឡប់មកផ្ទះវិញកុំឲ្យពួកគាត់នៅកុំឲ្យគាត់យកជីវិតទៅស្លាប់ដោយសារអាចុយម៉ែនេះយើងអត់មានធ្វើអីវាជាមួយសៀមបានទេភ្លើងអាការយើងសុំបីតែគ្រាប់ក៏គ្មានបាញ់គេផងបងប្អូននៅឈរនឹងធ្វើស្អីទៀតនឹងយកទ្រូងពាំងធ្វើស្អីទៀតមកផ្ទះមកជួបជុំគ្រួសារមកស្លាប់រស់ជាមួយគ្រួសារទៅកុំនៅហ្នឹងតែនៅស្លាប់ហើយបងប្អូនតែនៅស្លាប់ទាំងអស់ខ្ញុំសែនវាអត់ខ្វល់ពីជីវិតបងប្អូនទេបើវាខ្វល់បងប្អូនវាបើវាយកកតុំរុយមួយយកកតុំរុយគ្រួសារវាមួយក្មួយវាគាត់ក្មួយវាមួយហ្នឹងកប៉ាល់ហោះដែលវាជីដើរលេងវាដឹកអាស្បៀងឲ្យកងទ័ពហូបហើយមិនបណ្ដោយឲ្យកងទ័ពជូតស្បៀងចាប់ឡំចាប់ស្ពីពេកមាន មីឈាមតែមីឈាមថោកមីឈាមកង់ថោកទៀតមីសណ្ដានខួចតាក់ថ្ងៃបានទាំងសัตว์ផងសัตว์ទៅចេះដឹងគុណអ្នកដាក់បាយលើស៊ីអ្នកផ្ដល់សន្តិភាពឲ្យវាប៉ុន្តែមីឆ្កែមីដរធាតមីថោកទៀតមុខអាក្រក់សណ្ដានអាក្រក់តែទឹកអាក្រក់ដូចថ្ងៃចឹងมันមុខកាន់តែអាក្រក់ចឹងមុខថ្ងៃដូចខ្មោចដកឆេះមីត្រូវគ្រាប់ហើយណាអាណាចូលមកប្រើភាសាមកថាណែនាងឯងមុខស្អាតខ្លួនជាតារាខ្លួនជាបបរកញ្ញាមិនគួរប្រើពាក្យអសរោះបែបនេះពេញចិត្តចេញឲ្យបាត់តាំងពីដើមមកអញមិនដៃលូកលាន់ធ្វើនយោបាយប្រើពាក្យអសរោះលើបណ្ដាញសង្គមនេះដឹងថាពាក្យអស់ទាំងហ្នឹងវាអាចសារព្រោះដល់ក្មេងយកគំរូតាមប៉ុន្តែបើមានអាណានិយាយទេអញសុកចិត្តដើរតួអាក្រក់មីណាដើរសំដែងតួធ្វើជាខ្លួនឯងបបរកញ្ញាល្អតារាល្អមិនមានពាក្យអសរោះអញ្ជើញមីមាត់វាមីកម្រាពងខមិនទៅនៅស្រុកណាបាត់ទៅពុនថ្ងៃបានទៅនៅក្រៅប្រទេសថ្ងៃដឹងតែសុខសន្តិភាពបានដោយសារអ្នកណាថ្ងៃដល់ត្រូវថ្ងៃសោយក្តិតមិនមីកពើវិញបាត់កុំប្រើភាសាថាអញត្រូវពងអញលើកពងអញដិតពងអីរីរដ្ឋាភិបាលអត់ទេអញផ្ទះបែកកញ្ចប់មាត់អញអត់មានស៊ីប្រាក់ខែរដ្ឋទេព្រោះអញមិនបានធ្វើការនៅក្របខ័ណ្ឌមួយណាទេអញមានសិទ្ធិរិះគន់រាជរដ្ឋាភិបាលអញជារាជធម្មតាក៏ដៀកករួយម៉ែថ្ងៃបានដែរថ្ងៃគួរទេវេលាហ្នឹងថ្ងៃមកឆ្កឹះមកឆ្កៀងបុករុកស្រុកខ្មែរហ្នឹងឲ្យវាមានសង្គ្រាមកើតឡើងនេះមានអាលើកំពុងអកលយុគនេះបើថាជាតិវាមិនជួយបងប្អូនជនភៀសសឹកបងប្អូនគ្រួសារក្រីក្រមេថ្ងៃហ្នឹងធ្វើបន់ធ្វើទៀតមកដែលក្រៃអង្គាសបានរាប់ម៉ឺនដុល្លារនេះហាឡើងឲ្យគេតម្លាក់ភ្លើងចុះគ្មានគ្រាប់ភ្លើងបាញ់បាញ់ប្រហោងកន្ទួយម៉ែថ្ងៃមែនហើយយកអេកុងទ័រដឹកជញ្ជូនស្បៀងកន្ទួយម៉ែថ្ងៃស្អីក៏គ្រាន់តែដុតភ្លើងចំអិនមហូបគ្រាន់តែឃើញផ្សែងហុយក៏គេដាក់តម្លាក់គ្រាប់បែកដឹងដែរមានត្រូវគ្រាប់ចិត្តងាប់អេលេកុងទ័រយកទៅទៅនឹងលន់ឡើងពេញព្រៃនេះមិនងាប់ហើយទេមានត្រូវគ្រាប់លៀនឋានណាមិនមែនកន្លែងថ្ងៃថតរូប selfie ថ្ងៃកន្លែងថ្ងៃតាក់ប្រុសស៊ីក្ដៀវខគេទេមានគ្រាប់ចេះស្ទើថ្ងៃធ្វើភ្លើទៅថ្ងៃមិនដែរចូលទ័ពថ្ងៃមិនដែរអីថ្ងៃគុំហាមាត់ថ្ងៃបិទចំពោះមាត់ថ្ងៃឬមកក៏ថ្ងៃស៊ីក្ដៀវខគេមកទៅថ្ងៃគុំយកអាសម្ដីអត់ប្រយោជន៍វិសារការថ្ងៃស្រីបោកបោកពួកមីថ្ងៃបកវឹកវថ្ងៃឲ្យចោលវាយខ្មែរគិតទីនេះហៅតែភ្នែករៀសរួចអត់ហើយថ្ងៃហាឲ្យបងកងទ័ពលេងច្បាំងលេងការពារទឹកដីនេះសំណាងណាបងប្អូនកងទ័ពជួងមុខដែលគាត់មានភាពហាន់ខ្លាគាត់មានមនសិការស្នេហាជាតិបើសិនជាចិត្តស្រាខួស្រាខួបកងដោយពួកមួយថ្ងៃវិញគេក្រុមទាំងប៉ុណ្នេះតលេអស់អញសម័យអត់ចេញស្រុកខ្មែរ Nice. មួយមួយឲ្យតថាសោកអាយក្រូសេពឹកបណ្ឌិតសាស្ត្រាចារ្យចូលខ្លួនហ្មងវិភាគកដួយតម្ម៉ែវាប្រភិអញមិនដែលឃើញតសើសាសឯងឲ្យមានមុខមានមាត់នៅលើឆាកអន្តរជាតិឬមួយក៏ប្រទេសក្រៅបង្អាប់ប្រទីបថោកកដួយតម្ម៉ែវាថ្ងៃពួកហែងចោលធ្វើសារតកោហ៊ុនគាត់នឹងគាត់នៅកាន់របបនឹងមានសង្គ្រាមចោលវានៅតែឆ្លៀតពៀនលួចទឹកដីអញសួរពួកថ្ងៃតិចមើលអញសួរដូចភ្លើបដ ாய் សម័យអង្គរសម័យលងវែកបើចាំដល់សម័យកាលណាធំធំជ្រៅជាងទេអញសួរតែពីសម័យកាលហ្នឹងក៏បានជំនាន់ហ្នឹងគ្រួសារសម្ដេចធិបតីគាត់ឡើងកាន់តំណែងដែរមែនបានគ្រប់ជាតិសាសន៍ជាពិសេសអាចោសៀមនឹងវាយលួចទឹកដីតាំងពីពេលហ្នឹងមកអញសួរតិចមើលជំនាន់ហ្នឹងដោយសារសម្ដេចដែរមែនណែបើសិនជាថាប្រភ្លើទេណាកុំកាត់មុខថ្នាក់ហ្នឹងពេកព្រោះពីអីហ៊ីគុណដែលគេធ្វើល្អល្អទៅថ្ងៃរកចាប់ចំណុចខ្សោយគេអត់បានណាលុយដែលប្រមូលពីប្រជាពលរដ្ឋបោះពុនរត់រាល់ខែរាល់ឆ្នាំហ្នឹងយកទៅណាហេតុអីកងទ័ពអត់មានសម្ភារៈប្រើគ្រប់គ្រាន់បែបនេះបែបនោះលាក់ឡាក់អីចឹងទៅពួកថ្ងៃសួររឿងលុយជាតិឥឡូវអញសួរពួកថ្ងៃវិញលុយដែលថ្ងៃពួកមានថ្ងៃពួកអាហែងដែលអត់ហ៊ានជ្រះអត់ហ៊ានច្រំបុកគ្រប់កដានទ្រូងរាល់ថ្ងៃហ្នឹងទេដែលថ្ងៃខំប្រឹងធ្វើការតាំងពីសក់ខ្មៅរហូតដល់សក់ស្កូវទាំងលើស្កូវទាំងក្រោមហ្នឹងហើយថ្ងៃមិនហ៊ានជ្រះមិនហ៊ានច្រំដល់ថ្នាក់រដ្ឋគេចិញ្ចឹមទៀតថ្ងៃអត់ហ៊ានជ្រះទៅទៀតលុយហ្នឹងថ្ងៃសុកចិត្តដាក់ស្រោមសវត្តអាសំរាំងស៊ីថ្ងៃចិញ្ចឹមវាប្រហែលឆ្នាំហ្នឹងថ្ងៃសួរវាមើលលុយហ្នឹងយកទៅណាថ្ងៃហ៊ានសួរទេថ្ងៃប្រើភាសាថាយកទៅជួយជាតិជាតិកដួលម៉ែថ្ងៃស្អីជាតិជួយស្អីទៅមកផ្លូវមកខ្សែត្រង់ណាបានទៅមុននឹងរិះគន់គេលៀងក្តិតលៀងក្តោខ្លួនឯងឲ្យស្អាតសិនណា Yeah, boy. ថ្ងៃថាមេថ្ងៃអត់ពុកលួយអត់ពុកលួយដួលម៉ែថ្ងៃស្អីអត់ទាន់បានកាន់តំណែងមួយធំនៅក្នុងមួយក៏រដ្ឋថាពិបាលអីមួយផងតំលុយស្រោមសបុតឯណាវិញអញគ្រាន់តែចាប់ប្រាប់ខួងថ្ងៃដឹងបន្តិចអញញយថ្ងៃដឹងបើថ្ងៃភ្លើភ្លើមិនដឹងចាំអញប្រាប់ដីនៅកពតមួយដុំតម្លៃ5លានដុល្លារឈ្មោះរបស់លោកសំរងស៊ីនៅគ្រួសារមីប៉ាភ្លើហើយសួរតសំរងស៊ីរងថ្ងៃធ្វើអីទេគ្មានទេបានតែកាន់មេក្រូពីមួយស្រុកទៅមួយស្រុករែងជិះលុយពីកូរ៉េផងពីណាពីណីពីស្រុកពីណាអាភ្លើម៉ូម៉ូហើយកំពុងតែស្រុកទេសមានបញ្ហាចឹងហើយហាឡើងថ្ងៃបានតែខ្លាំងជាមួយថៃឯងថ្ងៃអត់ហ៊ានជាមួយយួនកដួយតែម៉ែវាប្រទេសគេកំពុងសគ្រប់មកអាលៀងឯងចង់ឲ្យខាងកើតហើយកទ្រុបមកទៀតមិនមែនកុំមានសំផឹងមាត់ថ្ងៃទុកស៊ីក្ដៀវខនៅខាងក្រៅប្រទេសហ្នឹងទៅថ្ងៃកុំយកសម្ដីដែលអត់ប្រយោជន៍ថ្ងៃធ្វើឲ្យប្រជារាស្ត្រកំពុងទុកនៅស្រុកខ្មែរថ្ងៃអាហែងទៅរស់នៅក្រៅប្រទេសពេលដែលស្រុកទេសវាយគ្នាក្ដិងក្ដិងផ្លោមកមិនមែនត្រូវក្បាលកដួយម៉ែថ្ងៃកដួយឪថ្ងៃឯងអស់ហ្នឹងទេនេះប្រជាពលរដ្ឋនៅខ្មែរដែលវេទនាទៅបានកណ្ដាលទ្រូងសោយសុកនៅស្រុកគេហ្នឹងហើយត្រូវគ្រាប់ងាប់ត្រូវបីនៅក្នុងអស់ទៅមុខអាក្រក់សន្តានអាក្រក់ថ្ងៃអត់ប្រឹងធ្វើបុណ្យប្រយ័ត្នយក9ឆ្លងអត់ផុតមានត្រូវគ្រាប់លើកអង្គលើកអង្គធ្វើមិនឲ្យទៅស្រុកទេសមានបញ្ហាមានចលាចលវាយគ្នាបាញ់បោះគ្រាប់ផ្លោងពេញហ្នឹងចោកអញ។ អើយអញអញហើយបាបតែមុនបុនតក្រោយអញហើយអញខាំចង់ចេះទេអញតាណាធំបានមកពូមានសំផឹងអាស្អីអស់នឹងវាអញ្ចឹងនេះ។